ទៅប្រាគឺថាជាកម្មដែលធ្វើអស្ចារ្យត្រង់ណា
អញ្ចឹងបើតើឯងកំផ្លិចដាក់$5 ដូចជាធរទេសនា
ណាទៅក៏ទៅចុះបំភ្លេចលុយបាទចឹងសូមលោកយាយតាដែលសម្រួលអេរិយាបតចុះហើយសូមលោកយាយមានជើងពៀនឬថៃមួយរៃអង្គាសដូចជាបឋមទេសនាពុទ្ធបូជាកោថាបូជាប្រពុតធម្មបូជាអឺអណៃថាបូជាបូជាបឋមមានបញ្ញាច្រើនប្រសាងបូជាដូចជាប្រសាងមានតបច្បាប់ច្រើនចឹងសូមលោកយាយតាបូជាតបទេសនាសូមវិភិកាអតូនចៅអ្នកមានអរគុណម្លងសូមជួយសែងកែទេសនាយកអាចារ្យនឹងដល់យល់ខ្លាំងហើយ
និមោតសក្កតកតតោអរហតោសម្មាសម្ពុទ្ធសាននិមោតសក្កតកតតោអរហតោសម្មាសម្ពុទ្ធសាននិមោតសក្កតកតតោអរហតោសម្មាសម្ពុទ្ធសាននិមោតរតនតយស្សវន្ទាមិទូលព្រះបង្គំខ្ញុំព្រះអង្គទំលើបំបំអញ្ញលីទាំងពីរនមស្ការចំពោះទិដ្ឋៃនៃគុណព្រះត្រៃរតន៍ដែលជារតនៈដ៏ប្រសើរឧត្តមឧត្តមពុទ្ធពលិកលោកកាលក្រែងដល់យ៉ាងក្រៃលែងសម្រាប់ផ្លូវបង្គំចំពោះព្រះសង្ឃដ៏ក្រៃរតន៍ក្រុមព្រះអង្គទាំងគណៈសាស្ត្រានាមប្រតិទាំងពីរកាយដោយសេចក្តីគោរពជ្រះថ្លាចម្រើនពរយោងាជាពុទ្ធបរិស័ទគ្រប់ទិសទីទាំងនៅក្នុងគេហដ្ឋាននៃម្ចាស់បែបបុណ្យហើយនឹងទៅរោងខាងមុខនឹងឯងក៏បានស្ដាប់ពធទៅតាមប្រព័ន្ធបច្ចេកវិទ្យាថ្មីនិងមានប្រភេទទូរទស្សន៍ LCD នឹងក៏បានផ្សព្វផ្សាយទៅរោងខាងក្រៅអាចដល់ញាតិញោមបុត្រសាស្ត្របានស្ដាប់ពធនឹងជាច្បាស់ផងហើយមើលមុខលោកទេនឹងមកច្បាស់ទៀតអានឹងរង់សពដងអីមើលឃើញតែញោមនៅខាងមុខខាងមុខញាតិញោមនៅរោងខាងក្រៅមិនសាច់បានឃើញមុខមាត់ប្រសាអីទេតែចំណែករូបប៉ុននេះរៀងចម្លែកល្អញោមនៅឯអ្នកនៅមហារោងខាងមុខក៏អាចទស្សនាទៅតាមចក្រភពទីគឺចក្រភពនៃនឹងអាចសម្លឹកឃើញកើតនៅអារម្មណ៍គឺសេចក្តីជ្រះថ្លានៃផ្លោកដែរបងថ្ងៃនេះកូនចៅគឺប្រើស្រីមន្ត្រីបត្រាភាសាបង្កើតរបស់យុវាសិកាជឿព្រៃហើយពេលព្រោះគួយបងអញ្ញាខាងប្រាំងវាហៅថាទីព្រួយហើយក្នុងបញ្ជីថាជឿព្រួយមានបញ្ជីនៅមានយុប្រមាណជា88ឆ្នាំហើយឡៃគូទៀតបច្ចិនគេហៅថាហុងសុយពុទ្ធខ្ញុំថ្ងៃ88ហើយអ្នកផ្ដែមប៉ុណ្្នឹងទីគឺនៅឡាយក្រងកូនចៅបាទឯទី2លោកស្រីឡាយកំលៀងទី3គឺលោកឡាយឡេងនិងហើយឡាយព្រមព្រមទាំងកូនចៅទី1ទៀតគឺលោកឡាយនេះបាទព្រមទាំងភរិយាបងនិងចៅលោកឡាយទៀងហើយនៅសិក្ខាព្រះរំកានភរិយានិងកូននិងចៅលោកស្រីឡាយស៊ីលីវនិងស្វាមីព្រះរំទាំងបុត្រនិងចៅលោកស្រីឡាយបណ្ណាបាទលោកស្រីឡាយបណ្ណាហ្នឹងគឺព្រះរំទាំងស្វាមីបុត្រនិងចៅលោកអុយរដ្ឋិយាត្រៃជាកូនព្រះរំទាំងភរិយានិងលោកស្រីឡេងសុខន់ឡេងសុខន់ចំណុចតែឈ្មោះអីដែរខ្ញុំហើយតកោឡាយនឹងមកជួបបើមានតឡាយក្រងឡាយកំលៀង
ឡៃណៃឡៃនីឡៃទីឡៃស៊ីលីវឡៃបណ្ណាលោកទេឡៃសរិតតែញុំហ្នឹងហើយតកឡៃដែរណាហ្នឹងហើយប្រហែលជាមើលមុខលោកហ្នឹងស្មានតែឡៃហ្នឹងចិនប៉ុណ្ណោះខ្មែរសុទ្ធទេញុំដល់នឹងតកនេះញុំញុំសិតតែចិនហើយតាមចូលរូបរបស់ពុទ្ធបរិស័ទអត្តមោជាទិជាតាមតោកន្តិយោដល់ជ្រាវជ្រៅរបស់កូនចៅលោកគេព្រួយហើយយើងបានអញ្ជើញនឹងកម្មវិធីប៉ុននេះប្រព្រឹត្តទៅនៅថ្ងៃច័ន្ទ12កើតដំណើរផលគុណឆ្នាំរកតាមកស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2018ឲ្យការបកាន់សម្ដែងវត្ថុទេសនានៅម៉ោង4ដំណាក់ពងារបន្ទាប់បន្ទីចាប់វត្ថុទេសនាទទួលបដិសង្ខារៈវិសាភោជនីយហានតាមកាលគួរព្រឹកស្អែកថ្ងៃអង្គារទី27 13ឆ្នាំដដែលនឹងវេលាម៉ោង8ព្រឹកមានពិធីរាប់បាតចំនួនព្រះសង្ឃ88អង្គរួចហើយបតាឆ្លងវិវត្តាអាចិតិកម្មហើយបន្តសំវិធីបណ្ណឹងប្រព្រឹត្តទៅតែអាថាទៀតលោកឡាយទៀតទាំងទាំងលេខ10ផ្លូវលេខ84សង្កាត់ស្រះចោនៅខណ្ឌដូនពេញរាជធានីភ្នំពេញចិត្តសន្តានគារហូលីឌីអង្គការតាមទីពេទ្យកលម៉ែអីឈ្មោះអីនឹងទៅហើយលៃទូរស័ព្ទឯនៅខាងក្រោមស្រាប់ក៏ឯនៅដើម្បីបានជាឆ្លាឆ្លៅតបជាមួយអីសារាតបតីសម័យម្ចាស់តើប៉ុណ្ណាប៉ុណ្ណាមានការរត់អានកតញ្ញូដល់ជ្រាវជ្រៅជាមួយអាមានឹងឯងចាំទៅក៏តាមនិមន្តហ្នឹងមិនតិចទេប្រហែលចូលចិត្តពីខែមកហើយដែរប្រងមិនខ្លាំងទៅសួរខ្លាំងខ្លាចលោកទៅស្រុកក្រៅបាត់អញ្ចឹងទៅក៏ចេះតែភ័យចេះតែព្រួយរីចៃដល់អីខាងអូស្ត្រាលីហ្នឹងក៏សុំលេខក៏សុំពជាមួយខែទៅត្រូវល្មមញោមហើយបើសិនណាគេមិនសុំពជាទេហ្នឹងមិនបានមួនដែរហ្នឹងក៏នឹងទៅប៉ុណ្ណឹងខាងនោះក៏ចង់តែព្រួយនៃទៅក៏ទៅតាមដាក់ទៅមានព័ត៌មានស្នាបានជួបញាតិញោមពុទ្ធបរិស័ទប្រកាសសម្ដែងព័ត៌មានស្នាឯព័ត៌មានស្នានេះมันបានទេអីឲ្យបានក្បោះក្បាយវិញឆ្ងាយទេទេញោមត្រាប់តែ3ម៉ោងអីប៉ុណ្្នឹងទេអូអាម៉ាហ្នឹងបញ្ញត្តិឡើយពីហ្នឹងទៅញោមជាពុទ្ធបរិស័ទបាននិមន្តបងបញ្ចុះសីមានៅខាងកំពង់ចាមអាយ៉ាចាំបងបាទមិនចាំបងរៃទៅហូចហ្នឹងក៏ធ្វើតែនៅក្នុងចាំបងហ្នឹងក៏រកចាប់ថ្ងៃដល់រហូតដល់ថ្ងៃទី1បញ្ចប់ហើយអាហ្នឹងក៏ត្រូវញាតិញោមនិមន្តចូលរួមដើម្បីបានរៀបចំតាមវិធីបងប៉ុន្តែសន្យាទទួលការនិមន្តរបស់ញោមហើយក៏ត្រូវតែទទួលដើម្បីបានជាឆ្លើយតបតទៅអាហ្នឹងតម្រូវនៅធម៌អាដើម្បីលើជាបតេការៈចែកជួយញាតិញោមជាពិសេសនឹងហើយឥឡូវតទៅទីទៅមិនសូវស្រោបហើយចាំសម្រាប់លោកទីឬក៏មិនដឹងទេនោះនឹងហើយមិនត្រូវនេះមាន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 
ឲ្យខាងពេលនឹងបែកអារម្មណ៍ពុទ្ធបរិស័ទថាស្ដាប់ទៅធម៌នឹងក៏អញ្ចឹងអញ្ចឹងនៅយកនៅធម៌ពីក៏ដើម្បីបានជួយជាពុទ្ធបរិស័ទបានទទួលពេលយកកថាពេលនេះគឺធម៌ក្រក្នុងលោកបាទបាទតាមសម្ដែងសាវកសាវិការបស់ព្រះអង្គតេតងទៅធរក្រមបាទធរក្រមមានពីរប្រការហ្នឹងគឺធរក្រមទី1គឺតបប្រព្រឹត្តបានជាម៉ែល្អអូវល្អធរក្រមទី2ហ្នឹងតបានប្រព្រឹត្តជាកូនប្រុសល្អជាកូនស្រីល្អតែខ្ញុំព្រះពុទ្ធព្រះអង្គលើកឡើងនៅក្នុងឱកាសកណៈពេលនេះពីព្រោះជីវិតចិត្តសត្វលោកអរសត្រីប្តីប្រពន្ធកាលណាបើបានជាជពុស្វាមីហើយក៏តែងតែមានបុតិកាជារឿងធម្មតារបស់សត្វលោកប៉ុន្តែអ្វីដែលក្រនឹងគឺការបានមិនងាយនឹងបានបំពេញតួនាទីដ៏ជាប់ជួនយ៉ាង5យ៉ាងនឹងដែលឈ្មោះថាម៉ែដែលឈ្មោះថាឪនឹងព្រោះម៉ែឪក៏មានធម៌អាកូនចៅក៏មានធម៌អាដែរញញុំចឹងគឺធម៌ពីរនឹងហើយដែលអាត្មាត្រូវលើកយកចែកជូនញាតិញោមពុទ្ធបរិស័ទនៅក្នុងឱកាសកណៈពេលនេះជាពិសេសញោមញោមជាបត្រាបត្រីរបស់ញោមត្រីឧបាសកឧបាសិកបំពេញតួនាទីយ៉ាងជាប់ជួនដោយការប្រតិបត្តិទំនុកបម្រុងចំដើមតបាយទឹកនំចំណីជាដើមឥឡូវនេះនៅសល់តែព្រះអរហន្តមួយរូបដែលមានឈ្មោះថាម៉ែដែលមានឈ្មោះថាមេតែមានថាម៉ែនេះគឺជាស្ត្រីម្នាក់គឺជាបុគ្គលម្នាក់ដែលមានគុណនៅបការៈរបស់គាត់នឹងលើកូនចៅប្រុសស្រីសូមឲ្យញោមញោមជាកូនកូនទាំងឡាយដែលមានមេត្តាបិតារូបទាំងអស់មានការរលឹកនៅលោកអ្នកក៏មានគុណរមែងធ្វើឲ្យយើងនឹងមានការប្រព្រឹត្តទៅជាប្រយោជន៍បាយោទី1បាយោនៅក្នុងបច្ចុប្បន្នដែលពុទ្ធព្រះអង្គបានសម្ដែងលើកអំពីទិដ្ឋកតបាយោហ្នឹងកតបាយោហ្នឹងគឺបាយោនៅក្នុងបច្ចុប្បន្នទី2សំប្រាយកតបាយោបាយោនៅទាំងឡាយតាមគោរពប្រតិបត្តិលោកអ្នកដ៏មានគុណនេះឈ្មោះថាមេត្តាបិតាឬក៏ឈ្មោះថាម៉ែមួយម៉ាត់នេះមានន័យទូលំទូលាយណាស់ញាតិញោមម៉ៃសូមបីតែតាមដែរណាញោមមេដៃមេជើងមេឃុំមេភូមិនឹងតំណាងឲ្យពាក្យម៉ែមេខេតមេប្រទេសព្រះរាជានេះមិនមែនជាស្ត្រីរាយមេឯងម៉ែនឹងមិនមែនជាស្ត្រីខ្ជិលច្រអូសម៉ែនឹងមិនមែនជាស្ត្រីធ្វេសប្រហែសហេតុអីបានជាស្មានលើអញ្ចឹងកាលណាបើស្ត្រីនឹងធ្វេសប្រហែសទេចិញ្ចឹមកូនមិនរស់ទេញោមតើតែគាត់នឹងឯងមើលការគាត់ពីទាំងយប់ទាំងថ្ងៃទាំងព្រឹកទាំងល្ងាចដល់កូនចៃប្រុសស្រីហ្នឹងណារហូតដល់មានការថុំធាត់ពេញរូបពេញរាងចឹងហើយបានគេដាក់ព្រីតាមីបន្តិចមេស្រុកមេខែរួចជាការសូបីទៅប្រពន្ធអង្គដល់ព្រះអង្គវាចាស់ការបំពេញប្រតិបត្តិការចិញ្ចឹមការទំនុកបម្រុងមេត្តាបិតាមិនអាចឲ្យព្រះអង្គបានត្រាស់ដឹងជាប្រពន្ធឡើយបុគ្គលទាំងឡាយឯណាចិញ្ចឹមមេត្តាបិតាមិនបានទំនុកបម្រុងមេត្តាបិតាមិនបានយកចិត្តទុកដាក់ជាមួយមេត្តាបិតាទេប្រពន្ធប្រាប់ថាបុគ្គលនោះវិរិយញោមវិនិច្ឆ័យព្រោះមិនបានបំពេញតួនាទីជាកូនល្អព្រោះមិនបានបំពេញតួនាទីជាបុត្រល្អអ្នករកជួនណាមានទ្រព្យធនធានច្រើន
នឹងអមិត្តបានចិញ្ចឹមមេត្តាបិតាដោយអាហារជាដើមជាហេតុនាំមកឲ្យនៅសេចក្តីវិនិច្ឆ័យខ្ញុំនៅក្នុងបរាភវៈសូត្រទាំង12ជាដើមដែលប្រពុតលើកឡើងហ្នឹងគឺថាតាកតោនឹងកូនទាំងឡាយគ្នានៅកំបែក្បែរវត្តភ្នំហ្នឹងមានតាំងតែជើងច្រកហ្នឹងមានប្រយោជន៍ប្រមាណទេខ្ញុំខ្ញុំមានតាំងអត់ជើងច្រកយើងដែលប្រើរាល់ថ្ងៃគេហៅទៅទពោះអនុក៏ខាងខ្លះជើងច្រកសម្រាប់ញោមញោមដែលចាស់ជរាទៅពេទ្យជរាពិការក្រំគ្រាទុកពលភាពកម្លាំងខ្សោយអស់កម្លាំងហ្នឹងតាមជើងច្រកទុកអាហ្នឹងគេហៅថាចាស់ដើរជើងបីខ្ញុំអានឹងមានមានប្រយោជន៍ទាំងច្រើនជាងតូនអកតញ្ញូដែលមិនដឹងដែលរមើលគុណទៀតណាញោមហើយញោមញោមទាំងអស់គ្នាហ្នឹងត្រូវធ្វើជីវិតត្រូវមានការប្រព្រឹត្តហ្នឹងជាសត្វមេមាន់ត្រូវយកតម្រាប់តាមមេមាន់កុំយកតម្រាប់តាមកូនមាន់ណាញោមកូនមាន់ទីណាដែលវាខំទៅមិនសណោមិនដឹងគុណមេទេពីព្រោះវាជាកតិរបស់សត្វទេដែលចាំយើងមិនគួរស្ដីបន្ទោសតែរឿងមនុស្សនេះគឺត្រូវតែធ្វើតបវិញខ្ញុំហ្នឹងហើយកូនមាន់ដែលវាធំធាត់ទៅវាដើរចេញពីសម្បុកដើរចេញពីមេទៅអាហ្នឹងយើងមិនគួរស្ដីបន្ទោសព្រោះវាសត្វដេរឆានពាក្យថាមេអីតាមបានកាត់រលត់តាមការបម្រើនៅមេតានេះមួយការបម្រើនៅបីតាហ្នឹងមួយគឺជាបង្គោលដ៏អត់ដំប្រពន្ធហ្នឹងព្រះអង្គប្រកាសសម្ដែងប្រាប់យើងដល់ច្បាស់អញ្ចឹងហើយយើងមិនគួរប្រព្រឹត្តជាខ្លួនឯងឲ្យដូចជីវិតជាសត្វកូនមាន់ត្រូវធ្វើឲ្យជាជីវិតមេមាន់ណាញោមណាមេមាន់ញាតញោមដឹងហើយពេលកូនកើតមកក៏ទៅដល់កូនស្រីមកមេនឹងកដាងស្លាប់ការពារសត្វខ្លែងសត្វឥន្ទ្រីសត្រូវឯណាឯណាគ្រប់បែបយ៉ាងនឹងមកជាសញ្ញាប្រកបប្រកបប្រកបមកឲ្យកូនទាំងឡាយទៅកាន់ទីដតីកាយអវ័យអវ័យក្នុងលើកព្រះធរណីនឹងមកកដាងស្លាប់នៅក្រោមចង្វែងស្លាប់មេតែបីបាននៅសេចក្តីសុខមេសុខចិត្តស្លាប់ស្ត្រីឯណាមកយាយីមេច្រាក់មេមេចាក់មេអីអីអីហ្នឹងប៉ិនអត់ពើមេមន់ហ្នឹងប្រយ័ត្នផងដែរតែខ្ញុំណាអាហ្នឹងអាត្មាលើកព្រៀបសិនមេមន់ហ្នឹងប្រយ័ត្នទៅបដាកូនទាមកខ្លួនឯងណាខ្ញុំហេតុអីបានជាអាត្មាលើកអញ្ចឹងមេមន់មានហៅទៅទឹករួយទេខ្ញុំមានហៅទឹករួយទេហើយចូលកូនទាណែប្រយ័ត្នឲ្យមែនទេណាញាតិញោមអាស្រឡាញ់កូននឹងប្រយ័ត្នទាំងខុសហើយក៏នៅតែស្រឡាញ់ទៀតដូចមេមាន់បដៅកូនទាអញ្ចឹងញោមវាងាប់ខ្លួនងាប់កតញ្ញូធ្លាក់ចុះនៅកតញ្ញូនឹងព្រោះតែស្រឡាញ់មិនបានហាមប្រាមមិនបានមកមានការអប់រំអីដល់កូនគេចេះតែជំនឿទៅតាមកូនណាណាកូនស្រឡាញ់អីត្រូវការអីកូនឯងប្រាប់មកមានរឿងក្តីរឿងក្តាំងព្រោះម៉េចរត់ឲ្យទៅមកដល់ម៉ែមកដល់ឪទុកឪអ្នកដោះស្រាយម៉ែអ្នកដោះស្រាយនេះអាការធ្វើអញ្ចឹងវានាំឲ្យកូនមិនចេះទទួលខុសត្រូវញោមមិនចេះទទួលខុសត្រូវចំពោះមុខច្បាប់និងសង្គមអ្វីផ្សេងផ្សេងហ្នឹងយើងត្រូវទៅតាមកលៈទេសៈមិនមែនរឿងខ្លះមិនហ៊ានឲ្យកូនធ្វើមិនហ៊ានឲ្យកូនទទួលខុសត្រូវខ្លាចកូននឹងក្រខ្លាចកូនធ្លាក់កតញ្ញូអត់ទេញោមណាតាមណាបើយើងចេះទៅបណ្ដែតចេះទៅបណ្ដោយអានំអពុទ្ធសម្រាប់ធ្វើឲ្យយើងឈឺចាក់នៅពេលដែលយើងចាក់ទៅញាតិញោមដឹងហើយសម័យបច្ចុប្បន្ននេះការសែកគប់កំតោញាតិញោមមានតួនាទីជាឯកឧត្តមជាលោកជំទាវឬក៏អ្នកមិត្តអ្នកការមន្ត្រីរាជការថុំដំកោវាល្អទៅតាមយើងអត់ងាយទេញោមមិនងាយឡើយការសែកគប់នឹងវាអត់ទៀងណាស់
ហើយសម័យបច្ចុប្បន្ននៅមុខយើងម៉ែឪនឹងគឺថាល្អមើលទៅដូចសភាពរំទុំទាំងប្រុសទាំងស្រីប៉ិនប្រយ័ត្នតែចេញពីយើងហើយចាំមើលចប់ញាតិញោមជួនខ្លះនឹងឲ្យសិស្សប៉ិនក្នុងតាមសិស្សឲ្យដើរលេងណាអានឹងប្រយ័ត្នឲ្យមែនតើតម្រង់កាន់តែកូនញៀនឆ្នាំម៉ានឹងចប់បាទញោមអានឹងវាធ្វើបាបចិត្តឲ្យកើតចេញពីក្តីស្រឡាញ់អានឹងកើតចេញពីក្តីស្រឡាញ់វាជឿជាក់ខ្លាំងពេកទៅដែលថ្មីគ្នាគាត់នឹងតាមណាស់ញោមយើងឲ្យលុយឲ្យកបណីបំណុលតិចម៉ូតូតិចអ្វីឲ្យជីកហ្នឹងប៉ុន្តែមិត្តភក្តិហ្នឹងវាលុយជាងវាស្មោះជាងយើងជាម៉ែជាឪទៅទៀតតែមានមិត្តភក្តិខ្លះសុខចិត្តប្រចាំម៉ូតូឲ្យណាហើយត្រង់យើងជាម៉ែជាឪនិយាយប្រមាណ2ម៉ាត់ហ្នឹងរត់ចោលយើងបាត់ដែរញោមអ្នកគាត់ភ្នំចាំចុះអាហ្នឹងមានតំណាបញោមចាំស្ដាប់មើលតែវាត្រូវរឿងទេអាហ្នឹងកូនតូចព្រួយតូចកូនធំព្រួយធំណាស់ញោមកូនពេញក្រមុំព្រួយនឹងខែប្រាំងឯកូនកំឡោះសោះតែនឹងខានចូលផ្ទះថ្មម៉ានបានរឿងតែម្ដងក្រមុំលើលេងជាមួយកំឡោះជ្រើខូចខ្លួនអស់អ្នកណាចំឡងខុសទាំងមីតាបាហាកោផងកូនខ្លួនកំឡោះរលងកំណត់សប្បាយនឹងស្រាសង្ហានឹងស្រីឆ្លងរោគអប្រិយអស់នៃជីវិតមនុស្សយើងមានតម្លៃហេតុអីបន្តិចបន្ថោកជីវិតដូចជាលបែងនេះអ្វីក្នុងលោកកើតព្រោះហេតុគឺច្បាស់ក្រឡែកគុណម៉ែឪអញ្ញាតាមប្រុសព្រោះស្នេហាចំណែកកូនប្រុសក៏ដូចគ្នាកុំធ្វើរឹកពីមនុស្សបាបសាប្រគល់ខ្លួនប្រាណឲ្យស្រីស្រាលោកដាច់សង្ខារទៅទួលនតិដល់ល្អរត់ចោលញោមទេញោមទាំងអស់គ្នាសบายចិត្តអត់ញោមសบายចិត្តទេពេលដែលកូនគេរត់ចោលយើងណាណ៎ណៃដូចមិនសូវលឺសោះខ្ញុំណ៎ណៃមិនសម្ដែងការបានបទពិសោធន៍ experience ការបានអាហាររូបកោស្កូលាស៊ីបអីហ្នឹងអានឹងល្អហើយខ្ញុំយកមកពេញទៅបំរើសង្គមទៅដើម្បីបានសុខផល family ហ្នឹងគឺថាមិនបានធ្វើការងារមនុស្សស្លាប់រឹតតែលែងបានធ្វើការងារយ៉ាងណាមនុស្សដែលអត់ការងារស្មើនឹងអ្នកដែលជិលស្មើនឹងអ្នកដែលស្លាប់អត់មានកតញ្ញូអីច្រើនទេនឹងយើងមិនចេះមិនដឹងញាតិញោមដឹងហើយធ្វើការឲ្យគេបែកញើសបែកខ្នងមួយថ្ងៃពីរថ្ងៃបាន5ដុល្លារគេសញ្ញាតែមកខ្វាច់មកនៅក្នុង office ម៉ាស៊ីនត្រជាក់មកក្រៅស្រុកអីហ្នឹងដើម្បីបានចំណេញដល់មកដើម្បីបានបំរើក្នុងសង្គមយើងឲ្យរីកចម្រើនផងដើម្បីត្រួតត្រងក្រុមគ្រួសារយើងឲ្យល្អផងហើយបន្តធ្វើបន្តទេណាញោមបើបានតែទេតើមានទ្រព្យមានប្រាក់មានកម្លាំងចិត្តមានកម្លាំងទៅទៀតយើងដឹងគុណប្រពន្ធណាក៏ដោយប៉ុន្តែបើគាត់ទៅដឹងមកវាអត់ដឹងអានឹងអត់ពួកមកបានហើយរកកលាញ់បោកកលាញ់ប្អូនកោត្រូវតែជួយអនុគ្រោះកុំជ្រប់ប្រកែកទាំងជីវិតម៉ែហ្នឹងគឺសោកហើយហើយក៏បងសេះកម្មទៅណាកូនមិនល្អកូននៅខេត្តព្រះវិហារកូននៅខាងវត្តភ្នំសឹកតែកូនល្អទេយមយមយមហ្នឹងចឹងឲ្យដឹងថាជីវិតយើងហ្នឹងឲ្យដឹងថាមេត្តាបិតាម៉ែយើងហ្នឹងគាត់លះបង់ប្រពន្ធណាសម្រាប់យើងហ្នឹងទោះបីគាត់មិនបានមកសិទ្ធិវិកែតអីសញ្ញាបាត់អីខុសខុសដោយជាបារម្ភគ្រប់យ៉ាងបារម្ភចំពោះកូននោះណាចឹងសូមឲ្យញោមញាតិហ្នឹងបានដឹងថ្ងៃហ្នឹងឲ្យយើងមានក្របតំបាត់គ្រប់យ៉ាងហ្នឹងម៉ែឪយើងចែកភាគរយណាអាហ្នឹងយើងក៏យល់ខ្លួនយ៉ាងវិញយ៉ាងម៉េចញោមកតញ្ញូទី1ហ្នឹងវាល្អមើលប៉ុន្តែវាមិនល្អនៃញោមអាហ្នឹងក្នុងកតិហ្នឹងគេលើកតែលើកឡើងហ្នឹងល្អមើលមិនល្អស៊ី
ហើយនៅទីតាស៊ីហ្នឹងវាមិនសូវសមប្រើអញ្ចឹងទៅតែល្អតែមើលខាងក្រៅមិនល្អភ្នែកហើយទី2ហ្នឹងมันល្អមើលទេតែយើងនឹងសត្វតរាប់ពាន់អ្នកអញ្ជើញសត្វតអ្នកតូចអ្នកធំហ្នឹងហើយហើយនិយាយពីតៃយកខ្លួននំនិយាយពីច្រើននំសែនច្រើនខ្ញុំប៉ិនដល់អាយុជួនម៉ែឪគេខ្ញុំនៅតាមបណ្ដាខេត្តហ្នឹងមានទាំងម៉ែមានទាំងឪទីអ្នកតាយាយហ្នឹងធ្វើបន់ខែ12ហ្នឹងខែកដាប់រួចហើយហ្នឹងបងហើយកូនហ្នឹងវានៅបារាំងនោះផងនៅស្រុកអូស្ត្រាលីនោះផងអាមេរិកនោះផងគេមកជួបចុងគ្នាគេប្រាំបងប្អូននៅស្រុកខ្មែរតើអូនឯងប្រាប់ភៀវឲ្យច្រើនបងចែកទៀននៃមួយលោក7អស់ខ្ញុំនិយាយទៅ7ឈុតមកហ្នឹងរាប់នៅដុល្លារទី30000ដុល្លារទៅគេកាត់ទៅសត្វទៅសត្វគ្រាគាត់នោះហើយប្រាប់ម៉ែឯងអើតាម៉ែអាស្អែកឡើងណាពេលណាវេប្រគេនលោកឲ្យម៉ែឯងទៅຕົកថ្នោយមួយបាបហើយអញ្ចឹងអ្វីតាមពរិយតីយគាត់ដែលប្រគេនប្រសំគ្រប់គាត់ឲ្យនឹងយកទៅប្រគេនលោកឲ្យអស់ខ្ញុំបានស្ដាប់ធម៌អាហ្នឹងម៉ែហ្នឹងចេះតែកិតជាមួយតានោះណាកិតជាមួយប្តីអោតើតាខែលងាយើងស្រុកស្រែខ្យល់បក់ពីក្រោមផ្ទះដល់លើផ្ទះហ្នឹងក៏កូនគេឲ្យយើងមកជប់អីយើងដេកស្ដាប់ធម៌យ៉ាងណាទេណាតាមកត្រូវនឹងខ្នងយើងចាក់នឹងកងទៅកោប្របានដេកលើពុកតែប្រអប់កូនទីគេតែងមកប្រគេនលោកហ្នឹងបើយើងបានមកជន់ទេទៅដល់ស្រួលប៉ុណ្ណឹងកូនទី5យើងតែខ្នើយមួយក៏មិនឲ្យຕົកផងស្អែកឡើងវិញប្រគេនលោក7វត្តលោកដឹកទៅខ្ទេចយកតែខ្នើយមួយទៅផងម៉ែឪនៅលងាតដែលទៅណាអាហ្នឹងវាពីខាងក្រៅវាល្អមើលណាស់ប៉ុន្តែពេលខាងក្នុងមកកុំឲ្យតែបានអីទេប្រយោជន៍ម៉ែនៅលងាតដែលឪនៅអត់តដែលអានឹងអាត្មាលើកឡើងដើម្បីជាការប្រុងប្រយ័ត្នជាការដាស់តឿនទេណាប៉ុន្តែយើងជ្រុយអត់ទេកូនគេចៃគេសម្លៀកបំពាក់នៅស្រុកមកក្រុងចេះមិនអីទេយើងមានទ្រព្យមានទ្រព្យអានឹងសម្រាប់គាត់ហ្នឹងប៉ុន្តែប្រយ័ត្នចាំដែរហើយទី2ហ្នឹងល្អសិនប៉ុន្តែវាមិនល្អមើលកន្លែងខ្លះកូនចៃខ្លះបានធ្វើបន់តំតំប៉ុន្តែទៅផ្សារម៉ៃអើយម៉ែឯងចង់ហូបអីគាត់ចាស់ចាស់អញ្ចឹងចូលចិត្តតែក្រៀមក្រោះក្រៀមក្រោះគាត់មិនទៅចូលចិត្តខ្លាំងណាស់កូនល្អណាស់ញោមមិនចាំបាច់ម៉ែខ្ចីលុយទេមិនចាំបាច់ម៉ែទៀតតែម៉ែចង់ញ៉ាំនេះញ៉ាំនោះទទួលទៀនបរិភោគទេគឺដឹងមើលតែហ្មងញោមដឹងតែគាត់ចូលចិត្តអីណាស់កូនល្អកូនដែលដឹងហ្នឹងគឺកាន់តែយូរទី2ហ្នឹងល្អញោមមិនចាំបាច់ទៅធ្វើបន់ឯណាទេបើយើងគ្មានទ្រព្យហើយមិនមែនថាមិនឲ្យញោមធ្វើបន់ទេណាបើបានធ្វើបន់ហ្នឹងវារឹតតែល្អហើយប្រព័ន្ធហ្នឹងវាចម្រើននាំនៅសេចក្តីសុខប៉ុន្តែឲ្យយើងតាមដឹងថាម៉ែយើងហ្នឹងណាគាត់បំបាយដកយើងគាត់ឲ្យអាហារយើងគ្រប់បែបគ្រប់ប្រការមើលមានទៅមុនព្រះអង្គឡាយសរិទ្ធិគេបានមកឲ្យលុយកូនចាយទេអត់ទេញោមតូនត្រូវការយកបានយកនិយាយពីធនាគារហ្នឹងវាលើសធនាគារសប្តាហ៍ថ្ងៃទៅទៀតតែដល់ឥទ្ធិពលកូនបើកមកបានស្រាប់ស្មានាក៏ដោយនិយាយពីនិតរលឹកនិតឃើញដល់កូនគ្រឿងអលង្ការដេកលេងតែសំដែងគេអកតទ្រព្យសម្បត្តិនឹងຕົកចែកកូនឲ្យស្រាច់ខ្លាចកូនខ្សោយតែមើលមើលអីវាខុសគ្នាណាស់ញោមពេលកូនឈឺម៉ែរត់រកពេទ្យដល់ដីទេជឿនោះរត់សម័យមុនណាសម័យឥឡូវអីទេញោមហើយដល់ពេលម៉ែឈឺវិញកូនបន្ទោសពីកូនត្រកស្រែម៉ែដឹងស្អីទេថ្ងៃណាមិនជឿមកជឿថ្ងៃចូលឆ្នាំគេរំកំពុងតែសបាយថ្ងៃណាមិនជឿទេមកជឿចំថ្ងៃជុំគេកំពុងតែរំស្រួលឯធ្វើមើលតែម៉ែចង់ឈឺញោមអាហ្នឹងឯងយើងត្រូវឲ្យដឹងអញ្ចឹងណា
តម៉ែចាស់មកកម្លាំងផ្សើគាត់ឈឺច្រើនគាត់ពលច្រើនគាត់មានកម្លាំងទុកពលភាពយើងជាកូននឹងត្រូវដឹងចិត្តឯងខ្ញុំត្រូវដឹងចិត្តណាកុំស្រីកុំបន្ទោសព្រោះពេលគាត់ចាំយើងនឹងប្របាកជាងយើងចាំគាត់ទៅទៀតនោះហើយកូនសម័យបច្ចុប្បន្ននឹងទៅណឹកឃើញម៉ែណឹកឃើញឪទេញោមហើយច្រើនតែណឹកឃើញក្រុមគ្រួសារខ្លួនឯងទុកម៉ែឪមកកាបៀនញោមហេតុអីបានជាអាត្មាលើកអញ្ចឹងណាញោមចាំចំណាំមើលណាអាហ្នឹងអាត្មាមិនទៅចំណាយនៅជាមួយម៉ែម៉ែទាំងឡាយទេប៉ុន្តែកូនដឹងពេលយើងធំឡើងណាមករៀបចំអីហ្នឹងមើលបើទៅបើបើប៉ុនអីនឹងមិនសូវប្រមាណទេញោមតែចុងរួមអាពាពីពីបើគួរកំណើតអីបាទហើយតែស្នេហ៍ពាក់ទៅតាមកាផ្លេនឹងពីរដងខ្មាស់គេម៉ែនឹងម៉ែអាសុំមកកាផ្លេទៀតមកការមួយណាក៏ទម្លាក់ពាក់នឹងខ្មាស់គេតែសម័យបច្ចុប្បន្ននេះមិនតិចរយទេញោមតាមកាផ្លេបាទកាផ្លេមកជុតមកជុតហើយម៉ែជួនខ្លះទៅចាប់ស្នេហ៍ពាក់អង្គអង្គនឹងឯងព្រោះមិនជាការខ្វៃទេឲ្យតែកូនចូលរួមពោះមកពោះមកហើយបាត់តែដល់ខ្លួនឯងវិញញោមចាំចំណាំមើលពីម៉ែចាស់ខ្លួនឯងមកជុតសិត2-300តំណប់ជើងសិត100 400ហើយកលៃទៅម៉ែតំណប់ជើងផ្ទាត់ស្នៅ2005ញោមជួនម៉ែអោកលៃទៅសពតម៉ែសពតកម្មទឹហើយបើកលៃទៅឲ្យម៉ែឲ្យសបដឹកហើយបើខ្លួនឯងនោះសិតប្រម៉ង់ friend ប្រេតណាណោះញោមហ៎ហើយមើលអោសៃអតិតឡើងនាំគ្នាមកផ្សារម៉ាក់ក្រូអេនអនអែនអនទៅទៅរកអីពីសាស៊ូស៊ូដល់តែកលៃទៅម៉ែទៅជួនទិញទៅសក់ចាយទៅសក់ជ្រក់ញោមហ៎ហើយមើលស្រុកស្រែស្រុកចំការមើលមកបាយកកមកដុំពីរអ្នកតាមកាច់វាក៏ដល់ម្នាក់រូបខ្ចប់ខ្ចប់អាចារ្យទៅវាអួរដើមកតែនោះដំក្បាលជីពងញ័យឲ្យឆាប់ឲ្យផុតណាអួរកតដំក្បាលជីពងញោមអញ្ចឹងណាយើងណាស់ឃើញអញ្ចឹងណាថាម៉ែយើងគុកយើងក៏លះបង់ណាស់ពេលណាដែលយើងស្រឡាញ់កូនយើងប៉ុណ្ណាសូមយើងដឹកម៉ែយើងផងម៉ែយើងនឹងឯងក៏ស្រឡាញ់យើងប៉ុណ្ណឹងគាត់មិនហ៊ានស្ដីមិនហ៊ានថាមិនហ៊ានថាម៉េចទេដល់តែកូនមានពូជាចៅទៅនឹកស្នោះញោមចាំឲ្យកូនតូចនៅតូចរត់ឆ្លោះគ្នាពីមុខគាត់សប្បាយចិត្តទោះបីហត់ក៏ប៉ុណ្ណាក៏ដោយយកឲ្យមកពីស្រែឬមកពីចំការមកពីធ្វើការមកពីលក់ដូរកាលណាបើគាត់តែឃើញស្នាមញញឹមរបស់កូនមកការហត់ទាំងឡាយជំពាក់អ្នកដតីទាំងឡាយធូរស្បើយញោមធូរស្បើយណាស់ដោយសារតែស្រឡាញ់កូនឯងយើងកុំភ្លេចសេចក្តីស្រឡាញ់របស់គាត់ក៏រាប់ណាគាត់មិនទាន់ស្លាប់ទេយោងយោងមានប្តីប្រពន្ធហើយក៏នៅតែកូនតូចសម្រាប់ម៉ែយើងដែរមែនទេញោមមែនអត់ហើយចូលទៅយើងកូនខ្លះសម័យឥឡូវមានដល់កូនពេញចេះតាមម៉ែទៀតញោមមានតែតាមម៉ែចេះតាមតែមើលកុំខ្លោចពេញនឹងឥឡូវអានអីអានតែចក្រានគិសរីតោកមករំទ្រូលផ្លេចចុចកំតាក់នឹងឆាយបាយទៅទៀតម៉ែតាមមកបាយហូបដល់រហូតដល់កូនពីរកូនបីណាញោមតែមើលយើងមើលគុណគាត់មើលអីរស់នៅនឹងញោមអើយប្រើម៉ែនឹងប្រើណាមកទៅឈឺតែជួយនឹងចង់យកទៅពេទ្យទេម៉ែអើយម៉ែឯងមិនទៅវត្តទេចាំចាំតិចមើលកូនតែខ្ញុំទៅធ្វើការមកណាទៅធ្វើការអីចឹងចុកចុកឡើងទៅប្រើម៉ែនឹងប្រើនឹងកូនឲ្យស្លាប់ដល់តែពេលម៉ែស្លាប់ហើយញោមក្នុងផ្ទះហ្នឹងអាតប់ទូនឹងគុំសឹកតមកសខ្លាចចង្រៃស្ទះទៀតណែញោមគិតមើលគាត់ស្រឡាញ់យើងប៉ុណ្ណាយើងគាត់តែគាត់ស្លាប់មកគុំកបោសអីទៅតែមានកូនណាហ៊ានទៅដាក់ធៀបម៉ែក្នុងផ្ទះភ័យខ្លាចយល់សពអត្រកមកម៉ែស្លាប់មិនទាន់ដល់ណាទឹកផងកូនខ្លួនឯងជាគ្រុនក្តៅអង្គកូនក្រៅគឺមិនមកពីម៉ែណាញោមມັນនាំទៅប៉ែអត់ទូបីកសាយម៉ែអើយម៉ែ
កាលពីមកឯងរស់មើលចៅឥឡូវមកឯងកំពុងជំពាក់នឹងកូនខ្ញុំអីបើមកឯងមិនយកក្មេងទៅទេមកឯងស្លាប់ទៅហើយបើទៅចាស់កុំនាំកូនខ្ញុំទៅទៀតណាគេបំទាយើងយ៉ាងហ្នឹងទៀតណាញោមអើយតែអាស្លាប់ហើយដឹងទៅកើតឯណាផងហ្នឹងណាតែមកអុជទូបីទៅស្អីកុំឲ្យម៉ែនាំកូនអត់នាំទៅពេទ្យទេញោមហើយឡៃទៅអុជទូតែមើលរស់នៅតាមជីវិតអញ្ចឹងណាបានចាំដល់កូនរហូតដល់ចៅចាំបានបរាណថ្មីយើងឆ្លាញ់កូនមកតើឆ្លាញ់ចៅមកប្រមាណយំហ្នឹងហើយមកខាងប្រមាណទៅហ្នឹងហើយទីទៅខ្ញុំមើលឆ្លាញ់អញ្ចឹងអាហ្នឹងហើយយើងតាមដឹងតែគុណរបស់ម៉ែហ្នឹងគាត់គាត់លះបង់ពោះតាមយំណាយើងតាមដឹងត្រូវដឹងគុណគាត់នឹងដោយការដែលប្រព្រឹត្តកតញ្ញូកតវិធីកតញ្ញូហ្នឹងក៏ប្រន្តតាមដឹងហើយបើយើងធ្វើក៏លមានកតវិធីទៀតអានឹងចាំធ្វើតតល់គាត់វិញអានឹងចំណុចទី2នៃកតញ្ញូហើយចំណុចទី3ហ្នឹងកតញ្ញូដែលអាត្មាលើកឡើងជាន់តអាកតញ្ញូជាន់តហ្នឹងចេះញោមគេលោកលើកឡើងថាប្រើម៉ែដូចគ្នាដែរព្រឹកឡើងយកចេកប្រស្និតជូនម៉ែបាយប្រស្រាក់ប៉ិនផ្ញើកូន2ផងផ្ញើ2ណាអានឹងទី1ទៅហើយម្នាក់ទៀតម៉ែអើយជូន5000ផ្ញើកូនម្នាក់ផងយាយនឹងមើល3ហ្នឹងខ្ញុំហ៎ហើយដល់ទៅមើល3ខ្ញុំដឹងអាម៉េចមក8ឡើងក្មេងទៅវាក្លៀនវាទីហើយយាយជ័យយាយជ័យតែលេងម្ដងទីតែលេងម្ដងទីស្រាប់តែចៃដំការេនតែងទឹកដងក្លុកមកមកផ្ទះរឹងរឹងយាយទឹកដងយាយទឹកដងខ្ញុំអា5000ហ្នឹងក៏អស់អាបច្ច័យខ្លួនឯងអាហាកូនថ្ងៃត្រង់ឡើងយាយបាយយាយបាយមានទៅនៅអីខ្ញុំមើលមើលអរលេងទៅឲ្យវាចៃដល់នេះចាំកូនគេមើលចៅវាមិនគ្រប់ទៅវាចៃដល់ឲ្យបីនៅយើងឯក្មេងដូចដូចក្តាមចាប់តែទាំងឯងស្រាប់តែអាក្មេងមួយនោះវាលោតចុះរត់ចុះរត់ឡើងព្រោះដាក់ដៃមកកូនទីស្ដីឲ្យដូចឆ្កែទៀតម៉ែឯងនេះຕ້ອງគ្នាបានអីទេមកចាំចំណាំដល់ហើយមើលតែចៅមើលមិនកើតចាំឲ្យបានខ្ញុំចាំទុកចាំទៅយកទៅវត្តជាមួយលោកគាត់ទៅមាសហ្នឹងណាញោមកាត់មើលចឹងណាយើងប្រឹងគ្រប់យ៉ាងហើយនៅតែខកទៀតញោមហ៎តែបើកូនល្អមិនអីទេប៉ុន្តែកូនខ្លះហ្នឹងគឺប្រែមកប្រើម៉ែនឹងរកប៉ុនរកទៀតឃើញតែម្ដងញោមចឹងយើងត្រូវដឹងណាញោមណាអាកាសចុងក្រោយរបស់គាត់ហ្នឹងដាក់ពេលព្រះបើកូនមកពីអាមេរិកអីម្ដងអូយកូនអញវាល្អចឹងណាយើងឯងនៅជាមួយនឹងគ្មានកើតជាការទេប៉ុន្តែខ្យល់ចាប់មកក៏ព្រឹកតោងល្ងាចក៏ព្រឹកឲ្យនឹងថ្ងៃឲ្យល្ងាចឲ្យអាកូនត្រកក្រៃមកម្ដងយើងវាល្អគ្រប់យ៉ាងញោមណាកុំទៅសើពេកអាថ្ងៃហ្នឹងណាមិនមែនតែឲ្យស្រឡាញ់ទេប៉ុន្តែអាកូននៅក្បែរនេះហើយយើងអាថ្ងៃហ្នឹងបើថ្ងៃចាប់ប៉ុន្តែអាសាផ្ញើលុយមកឲ្យម៉ែផងនឹងទៅនៅឆ្ងាយហើយទៅសើតាមាត់នឹងបានទេព្រោះសម័យឥឡូវនេះម៉ែទៅពេទ្យទៅមកត្រូវការលុយកាក់តាវិការហូបចុកអីហ្នឹងមកបបើញ៉ែអូនម្នាក់អើយអូនឯងនៅក្បែរម៉ែណែមើលអស់ប្រមាណចេញសិនទៅចាំចុងខែចាំបកផ្ញើតាមស្អីវិញស្ទើរវិញមិនស្ទើរអីនោះមកអញយកមើលហើយបើថានៅស្រុកខ្មែរយើងទៀតមានតាំងទៅវិញមានតាំងទៅទ្រូម៉ានីស្រួលណាស់យកអត់ដល់5000ទៅនឹង100000 200000ទៅនោះអរិយសាក្យ5000ទៀតញោមដល់ហើយ5000រៀលណាញោមណាជូនទៅសម័យឥឡូវវាទំនើបអញ្ចឹងហ៎កុំទៅសើម៉ែតាំងមាត់អីមកបលិសមិនចេញអាហ្នឹងម៉ែក៏លះកង់ដល់យើងច្រើនណាស់តែយើងជាកូនជាចៅហ្នឹងកុំជាន់តគាត់ហ្នឹងហើយដល់ទី3ហើយទី4ហ្នឹងកតញ្ញូតច្រក
តើចំពោះអរតតាមមកអើកម៉ែដឹងទៅម៉ែលក់លក់ដីថ្មីថ្មីបានលុយទៅមកអើកម៉ែអាហ្នឹងអត់ល្អទេយោអាហ្នឹងតើច្រកនោះណាធ្វើផ្ទះអីទៅឬក៏ចំពោះលុយណានាណានៃដល់ស្រ័យមួយបានមកធ្វើញឹមញឹមញឹមដាក់ម៉ែមកប្រគេនចេះជូនម៉ែចេះទៅមកស្និទ្ធមកបាយមកស្រាក់ហ្នឹងដល់3ថ្ងៃម៉ែអើយម៉ែចំពោះលុយគេឥឡូវដល់ថ្ងៃទៅហើយតាមស្រ័យមិនទាន់ទេដល់មកឯងទៅមកឯងឲ្យខ្លួនឯងទាល់នឹងមកបងបងគេឃើញមកវាមិនសប្បាយចិត្តឥឡូវគេទៅអស់មកម៉ែឲ្យចិត្តម៉ែមិនដាច់ទេយោមចិត្តម៉ែមិនដាច់តែម្ដងជាមួយកូនចៅប្រុសស្រីទីទៅហើយមកពេលកូនកើតមកម៉ែសប្បាយទោះអត់ប្រាក់ចាយមិនពោលស្ដីកាត់ខំធ្វើការប្រឹងរែងដីលំបាកមកដាច់ក្ដីឥតមានធ្ងោទៅទូក៏មកនៅហាមថ្ងៃចាប់ដៃជួតញើសដើរវាហូរពេលនឹកដល់កូនចិត្តទន់ទោញើសហូរមិនស្មើក្តីស្រឡាញ់មានគេសួរថាខំអ្វីម្ល៉េះថ្ងៃក្តៅសឹងចេះមិនចេះចាំងម៉ែឆ្លើយថាព្រោះកូនសម្លាញ់គិតកាញ់រកប្រាក់កុំចង់លហែធ្វើមកតែកូនខ្ញុំកំព្រាឪតាំងតែពីនៅក្នុងពោះម៉ែខ្ញុំប្រឹងចិញ្ចឹមបីបាច់ខែរហូតដល់តែឥឡូវនេះពេលនេះកូនខ្ញុំកំងកំឡោះរូបរាងស្រស់បោះមិនសំភីខ្ញុំតែងកង់តែងម៉ូតូឲ្យកូនជិះខ្ញុំរិះកំណាន់តែម្នាក់ឯងខ្ញុំឲ្យកូនរៀនដល់ថ្នាក់ខ្ពស់ដើម្បីកូនរស់ខ្ញុំប្រឹងប្រែងធ្វើការរាល់ថ្ងៃខ្ញុំរកឯងខ្លាចក្រែងតែកូនប្រឡងធ្លាក់ម៉ែឆ្លើយរៀបរាប់ពីកូនគាត់ចិត្តម៉ែមិនព្រាត់ពីកូនជះចិត្តម៉ែដូចទឹកហូរទម្លាក់ហោអត់មានទៀតរកកូនប្រុសរកកូនស្រីមែននេះយើងមែនអត់ណែខ្លួនឯងសុខចិត្តអត់ណាតែតាំងតែម្ដងឲ្យកូនជិះតែមើលមើលយើងយកឲ្យកូនខំរៀនភ័យសបាខ្លាចកូនប្រឡងធ្លាក់ខ្លាចកូនឈឺខ្លាចកូនអត់ខ្លាចកូនខ្ញុំគ្រប់តែគ្រប់យ៉ាងអាហ្នឹងឲ្យយើងត្រូវដឹងថាស្ត្រីមេម៉ាយហ្នឹងដើរតួនាទីជាប្ដីជាប្រពន្ធសម្រាប់ចិញ្ចឹមកូនប្រុសស្រីឥឡូវនេះកូនប្រុសស្រីនៅមានមានតានៅរស់នៅនៅហោបាននៅជូនតោបាននៅចិញ្ចឹមបានហ្នឹងហើយជាព្រះរស់កុំចាំគាត់ឆ្លាក់ទៅចាំធ្វើបន្តុំឲ្យទៅជួនម៉ែមិនបានទេញោមកម្មរបស់សត្វទាំងឡាយជាបច្ច័យបើគាត់កើតជាប្រែតែនឹងអាចមកទទួលហើយចុះមកធ្ងន់ជាងហ្នឹងព្រោះតែការចិញ្ចឹមកូនណោះញាតិញោមមើលណាញោមប្រុំអីគាត់ចេះហើយរឿងទំនួយប្រែនោះណានឹងដើមហើយមកពីណាចិញ្ចឹមកូនចៅប្រុសស្រីរហូតដល់គេពេញសំកម្លាំងសាក់លក់ដូរកັບអីទីប្របាញ់ប្រហាក់បោប្រាស់អ្នកដតីតើដើរបៃលណាគឺដើរបៃតកូនហ្នឹងណាចឹងហើយកូនកូនត្រូវដឹងកុំជាបុគ្គលអកតញ្ញូព្រោះបុគ្គលអកតញ្ញូមិនស្មើជើងច្រកជើងច្រកមានប្រយោជន៍បួនយ៉ាងសម្រាប់មនុស្សញោមទី1ការពារសម្រាប់ស្ទួងទឹកជ្រៅពេលញាតិញោមដើរឆ្លងទឹកមកទឹកល្មមទឹកល្មិនល្មមទឹកជ្រៅយ៉ាងណាអ្នកបានទពោះអនុហ្នឹងដើម្បីបានវោះហើយជ្រៅវារស់លើពីហ្នឹងយើងក៏មិនដើរអាហ្នឹងប្រយោជន៍ទី1នៃជ័យច្រកទី2ដើម្បីការពារឆ្កែកាចញោមអ្នកឆ្កែកាណាបើយើងដើរទៅណីទៅនោះមកមានជ័យច្រកកាន់ទៅវាបង្អាសត្វឆ្កែវាមិនហ៊ានខាំវាមិនហ៊ានព្រុសសម្រាប់យើងទេចំណាយទី3នឹងឯងការពៀពេលដែលដើរផ្លូវព្រៃញាតញោមពេលដើរយកយកមកពោះត្រកមកពោះបបាយោជើងច្រកទី4គឺនៅពេលដែលយើងចាត់ចរិយាញោមពេលដែលយើងនៅ
យើងដើរអីហ្នឹងបានជឿច្រត់ទុកហ្នឹងប្រយោជន៍អញ្ចឹងហើយកូនណាដែលមិនដឹងគុណម៉ែមិនដឹងគុណអីចាញ់ជឿច្រត់ហ្នឹងយោអាហ្នឹងជាប្រពុតនៃការសុខដែលលោកមានការលើកឡើងនៅក្នុងកលាយមត្តេយ3 158ទំព័រ84ព្រះអង្គលើកឡើងអំពីវិសាលព្រះតែកូន4នាក់បញ្ឆោតគាត់យកទ្រព្យអស់ឲ្យមិនចាំយោតែក្រោយមកបានមានអ្នកណាជាទីពឹងក៏ទៅសែនគុំព្រះអង្គព្រះអង្គឲ្យព្រះនឹងទន្ទិញវាថានឹងរហូតដល់កូនចុងក្រោយជួលប្រំប្រតិបត្តិលោកឪពុកនឹងតទៅទៀតអញ្ចឹងណាញាតិយកមើលមើលចាំយកយកទាំងអស់គ្នានៅក្នុងរូបកុំចែកទ្រព្យកូនរបស់ណាយោណាតែចែកទ្រព្យកូនអស់ញោមអត្តយោជាលែងចាំយើងហើយតែញោមឯងទុកប្រយ៉ាងនឹងតិចហ្នឹងមក2ហ្នឹងឯងទុកឲ្យកូនណាល្អពេលឲ្យងាប់ទៅឲ្យយកចុះអីតែយើងឲ្យគេអស់លែងមានប្រយោជន៍គេឈប់ចាំហើយញោមអាត្មាប្រាប់អញ្ចឹងមែនឲ្យញោមអាក្រក់ជាមួយកូនចៅទេបើកូនខ្លះល្អមិនទំបានតែបើកូនខ្លះហ្នឹងវាដឹងថាប្រយោជន៍ពីយើងណាយ៉ាងហើយណាមានដីមកខ្លងណាញោមណាតែកដាមពេញដីមកខ្លងអាកូនណាចាំបានចាំចាំតើញោមស្លាប់ទៅឲ្យទៅហើយបើមិនចឹងទេអត់ទេយកសម័យនេះមកកូនសម័យនេះនឹងសិតតែកូនសរុប16 17ណាមិនងាយតែម្ដងទៅឲ្យមានអ្វីមួយភ្នាក់ចិត្តញោមអាហ្នឹងឲ្យណាមួយមានប្រាក់ខ្លួនឯងញោមគិតមើលចង់ទៅវត្តទៅក៏ជឿនេះនៅទៅវត្តទៅចង់ហូបចប់ចង់លៀនណាបើកូនល្អសុំទៅឲ្យបើកូនខ្លះសុំតែ10000នឹងកម្លាំងម៉ែថ្ងៃណាញោមមែនស្រួលប្រមាណទេអាថាវិការនឹងកបាយអ្នកដតីហ្នឹងយ៉ាងណាមិញយើងចេះរៀបចំព្រះពុទ្ធព្រះអង្គបង្រៀនយើងឲ្យប្រើប្រាស់ទ្រព្យមាន4ទី1ជួនម៉ែដែលតែជាបុគ្គលចាស់ជរាជាម្ចាស់បំណុលទី2ហ្នឹងបល់ឲ្យកូនយើងហ្នឹងដល់ 25% ទុកខោកចុកខ្លួនឯងដល់ 25% ហើយតែជ្រោះជ្រៅទី4ហ្នឹងទុកជាអរិយទ្រព្យទុកសម្រាប់ធ្វើបុណ្យ 25%ឲ្យតែញាតិញោមចេះបែងចែកចិត្តគ្រប់ពេលគ្រប់វេលាគឺរមែងបាននៅក្នុងពលញោមប៉ុន្តែយើងច្រើនតែចាយវាច្បោកវាច្បាល់វាប្រព្រឹត្តតែក្នុងអាណាកលាម៉ែក៏មិនសូវបានចិញ្ចឹមតែខ្លួនឯងបងក៏មិនសូវបានធ្វើណែញោមច្រើនតែគិតរឿងអ្វីដែលមិនសូវមានប្រយោជន៍ដល់ឲ្យចឹងទៅវាអត់សូវបានសុខតែដោយសារយើងមិនស្គាល់ផ្នែកនៃសេចក្តីសុខឲ្យច្បាស់ហើយបើយើងបែងចែកគ្រប់ជា4យ៉ាងហ្នឹងទុកថ្ងៃហ្នឹងយើងប្រើប្រាស់តែប៉ុណ្ណឹងប៉ុណ្ណឹងមួយខែមកចាយតែ100ដុល្លារសម្រាប់ធ្វើប៉ុនក៏ប្រើប្រាស់លើកពីហ្នឹងក៏បងធ្វើទុកផ្អាកសិនចាំខែក្រោយទៅធ្វើទៀតប៉ុន្តែយើងវាអត់អញ្ចឹងញោមវាច្រើនតែមានលោកភក្តិចិត្តប្រើទៅតាមចំណង់អោបើតើទៅផ្សារប្រំតែទិញតែ20000 30000ដល់ឲ្យឃើញទៅមានតែ20000 30000ឡើង200 300ដុល្លារហើយដល់ចាំទៅចាយទៅក្នុងផ្លូវផុសហើយដល់ផ្លូវផុសទៅវាមិនសូវបានសុខញោមអាហ្នឹងអាខាប្រាប់ព្រួនទៅតាមពន្ទីនៃការណាញោមណាហើយថ្ងៃនេះញោមប្រុសញោមស្រីទាំងអស់គ្នាជាកូនចៅរបស់ញោមស្រីឧបាសិកាជឿនត្រីហ្នឹងបានធ្វើបុណ្យចម្រើនបជួនជួនលោកអ្នកដែលមានគុណដែលមានជួនអ្នកមានអាយុហ្នឹង88ហ្នឹងគេមិនហៅតែចាស់រោគគេនេះនោះគេហៅតែចាស់ទុំញោមខ្មែរយើងតែបើចាស់ហើយគាត់មិនទាន់មានឈ្មោះអីចឹងគេឲ្យចាស់ទុំហើយប្រកបទុំហ្នឹងទុំស្អីពាក្យថាទុំហ្នឹងវាផ្អែមទៅដល់គុណធម៌វាផ្អែមទៅដល់សិលអាហ្នឹងពាក្យថាទុំហ្នឹងលោកចាស់ហ្នឹងជួនខ្លះខ្លែជើងខ្លះចាស់ហូបបានទេដូចខ្លែថ្នោតអីញោមហូបចាស់មិនដើរទេគាត់តែទុំអាហ្នឹងយកផ្សាយទៅគឺធ្វើនំធ្វើអីចឹងទៅវាបានជាប្រយោជន៍ហើយដល់ទៅពេលឬក៏នៅក្នុងផ្ទៃម្ដាយហ្នឹងស្លាប់ដល់បតមានដែរណាញោមណាអកុសលហ្នឹងវាមានគ្រប់ពេលដូចជាទៀននៅក្នុងអាត្មាអញ្ចឹងណាញោម
ជួនកាលតែយើងអត់ទាន់បានប្រមាណទីនឹងវារលត់ផុតទៅហើយសូដាទីនឹងវាអស់ប្រមូលនៅនៅទេនឹងឯទីនឹងវានៅទាំង9វានៅទាំងបច្ចេកបញ្ញាតាពីវារលត់ទៅវាអត្តញ្ញោយ៉ាងណាជីវិតយើងក៏ដូចគ្នាដែរជួនកាលបងយើងវាមិនទាន់អស់ទេញោមបណ្ណកាយឧតោដោយឱកាសពេលវេលាណាមួយដូចជាគ្រោះរំជួយដែកទុបនំភ្លើងឬក៏ត្រូវឧបតវហេតុណាមួយកើតឡើងវាស្រាប់ព្រឹកប៉ុន្តែយើងកើតទៀតអែដូចជារឿងកាពេចអីចឹងហ្នឹងញោមជួនកាលយើងទៅសបាយក្នុងបងប្របីមេទៀតចឹងទៅដោយគ្រោះថ្នាក់អ្វីមួយឧបតវហេតុកើតមានវាស្រាប់អញ្ចឹងមែនប៉ុន្តែបងយើងមិនតន់អស់វានៅកើតទៀតវាព្រោះដូចទៀងចឹងកាលណាបើមិនតន់អស់បច្ចេកអស់ទៀតញាតញោមប៉ុន្តែយកតែកែគេមកគេឆ្វាច់មកវាចេញតទៅទៀតប៉ុនហ្នឹងវាចឹងញោមហើយមួយទៀតស្លាប់ទៅវាអស់ប៉ុនហើយញាតញោមធ្វើបំចម្រើនបជនហ្នឹងខ្លាចវាអស់ប៉ុនចឹងហើយក៏បានតទៅទៀតទៅកលោយើងអកុសលពីបានមកវាឲ្យផលមកកាត់ផ្ដាច់អាយុជីវិតយើងធ្វើប៉ុនហ្នឹងដើម្បីបន្តទៀតទី2ហ្នឹងអាយុវឌ្ឍនកម្មញោមកម្មដើម្បីធ្វើឲ្យចម្រើនអាយុក្នុងនេះអាត្មាចង់ចម្រើនទៅញោមថាដើម្បីឲ្យមានអាយុវឌ្ឍនកម្មនឹងគ្រប់គ្នានឹងត្រូវមានសល់ដំងញោមព្រោះព្រះអង្គលើកអំពីអាយុវឌ្ឍនកុមារតាក់ទងនឹងសិលព្រោះកុមារនឹងឯងកាលណាបើបានមកជួបប្រពន្ធអាយុ7ឆ្នាំមករក្សាសិលញោមត្រឹមតែសិល5មកធ្វើឲ្យឧបាសកនឹងឯងមានអាយុដល់120ឆ្នាំអាហ្នឹងដោយសារអីកម្មមកជាមួយនឹងអមនុស្សដែលជាបរិវាររបស់យក្សបបាវេសវណ្ណទេវតាជាន់ទី3ហ្នឹងវាត្រូវមានកម្មពៀជាមួយកុមារហ្នឹងវាត្រូវដល់នៅសេចក្តីស្លាប់ប៉ុន្តែដល់មកជួបប្រពន្ធមកព្រះអង្គអបសំ8អង្គហ្នឹងសំដែងចម្រើននៅព្រះបរិញ្ញាចឹងហើយបាននិយាយធ្វើប៉ុណ្្នឹងច្រើនតែសោកមុនគេឲ្យតែព្រះបរិញ្ញាហ្នឹងបញ្ជានៅសេចក្តីទុកបញ្ជានៅភ័យបញ្ជានៅរោគនឹងឧបទ្រពតោកាលីហ្នឹងព្រះបរិញ្ញាហ្នឹងមានអារោគណាស់ជាមួយពួកអមនុស្សអីក៏ពុទ្ធថ្ងៃទី7ហ្នឹងព្រះអង្គយាងមកព្រះអង្គឯងដោយពុទ្ធានុភាពមកពពួកប្រមាថវេសវណ្ណដែលជាបរិវារហ្នឹងមកធានមកទេព្រមមានកម្មពៀតែមួយថ្ងៃហ្នឹងទេញោមពពួកក៏ព្រះអង្គឲ្យតែទៀងតោហ្នឹងទីគេយូកោហៅទៅអ្នកចូលអ្នកមានអាយុវែងចោះពេលអាយុព្រះអង្គឲ្យតែ35ញោមអាយុទាំងអស់គ្នាហ្នឹងតាំងតែ35មានអីខ្លះទេមកសំសួរបន្តិចណាញោមណាដោយត្រង់បងយកខាងនេះប៉ុណ្ណឹងមានទទួលពីទេមានទទួលស្រាពីទេប៉ុណ្ណឹងអាទេណាញោមណាសាគុំចោះញោមល្អណាស់ណែយើងធ្វើប៉ុណ្ណឹងទទួលស្រាបាក់ពោលកថាស្រាម៉ែអើយស្លាប់ប្រផាត់ស្រាណែញោមមើលមើលនិយាយពីផាត់នឹងផាត់ពេកឯដល់តែប៉ុណ្ណឹងអត់ទទួលទៀតអាត្មាត្រៃតរណាញោមព្រោះក្នុងបសុនុប្រាប់និយាយអពលណាធ្វើប៉ុនឲ្យទៀនស្រាកើតជាក្រោយមានទ្រពច្រើនតែខ្លួនឈួតញោមចាំបានអត់ហ្នឹងហ្នឹងឲ្យចាំចឹងណាអ្នកណាធ្វើទៀនទឹកសំបានអពលនឹងឯងនៅថ្ងៃមុខមានទ្រពច្រើនប៉ុន្តែមិនបានប្រើប្រាស់ទេខ្លួនឯងវាបោចរិតទី2អ្នកណាធ្វើទៀនសម្រាប់សាក់កើតជាក្រោយមានទ្រពច្រើនតែមិនបានប្រើទ្រពទេស្លាប់ចោលទ្រពអត់ហើយដូចអ្នកសម្រាប់ត្រីចឹងណាលើកមកអញ្ចឹងតែដំណើរធ្វើប៉ុនអប៉ុនមាន3ទៀតញោមចាំមើលអ្នកណាធ្វើប៉ុនហើយខំតើជាក្រោយសបោទ្រពនឹងធ្វើប៉ុនទេប៉ុន្តែបានរក្សាសិលញ៉ៃពីរូបសម្បត្តិនោះស្អាតណាស់ប៉ុន្តែក្រញោមហើយដល់ដល់ទី3ទី3នឹងស្អាតក៏ស្អាតជួសនឹងក៏មានតែនេះតែកើតក្នុងតកូនធំណាញោមកហបតី
ហើយរូបក៏ល្អទៀតបុគ្គលនឹងធ្វើបុណ្យផងរក្សាសីលផងហើយមិនខឹងអ្នកញោមណាយើងធ្វើបុណ្យមកញោមញាមយើងបញ្ជាក់ពីតັບចិត្តព្រះគ្រីឲ្យចាំបុគ្គលណាធ្វើបុណ្យហើយរក្សាសីលហើយជាបុគ្គលមិនក្រោតកើតជាក្រោតជាអ្នកមានភោគៈកើតក្នុងតកោព្រមពោះហើយមានរូបសម្បត្តិល្អយកចាំបានទេអានឹងចង់ហើយបើតរាបតាមតាមតាមទៅពីចង់ចឹងណាតែលោកទេហ្នឹងក៏ចង់បានដែររឿងស្អាតនោះប៉ុន្តែវាអត់ស្អាតមកពីកម្មញោមហើយអ្នកដែលរូបអាក្រក់ហើយកើតក្នុងតកោអ្នកក្រហើយសម្បល់អំអាប់យកចាំលើទី1បានធ្វើទៀនរីទាំងឡាយ3ចំពុះនៅក្នុងលោកនេះទី1ហ្នឹងអ្នកមានសម្បល់អាប់ប៉ុន្តែកើតក្នុងតកោពុំពុះមានប្រោះទី2មានសម្បល់ល្អប៉ុន្តែកើតក្នុងតកោថោកទៀតឲ្យខ្វះត្រោះហើយទី3ហ្នឹងល្អក៏ល្អតាមរូបសម្បត្តិហ្នឹងក៏ល្អធ្វើក៏ធ្វើហើយតោក្នុងកតោដែលមានទ្រពច្រើនទៀតអញ្ចឹងយើងបានធ្វើបុណ្យឲ្យចឹងទៅត្រៃអរអនុមោទនាក្នុងការដឹងគុណមេត្តាបិតាជាដើមណាបងណាហើយមកយើងយកបានរីករាយជាមួយបុណ្យកុសលដែលយើងបានធ្វើបុណ្យទេត្រទេម៉ែវាធ្វើបុណ្យចម្រើនវិជ្ជាដល់ម្ឯងតាមម្សិលមិញឯតាហើយចាំថ្ងៃហ្នឹងម្ឯងមិនក៏មិនមុតខ្លួនឯងក៏មិនចឹងណាគាត់ចាស់គាត់ទុំចឹងយើងអាសាច្បាច់គោះដល់គាត់ដាក់វេនគាត់ទៅតិចតិចទៅព្រោះចាស់ហ្នឹងវាសញ្ញាំដៃសញ្ញាំជើងញុំមិនសូវស្រួលអីប្រមាណទេវាត្រង់វាគ្រាវាទរន់វាទរាបាទត្រង់ហ្នឹងវាមិនអីទេអាគ្រាហ្នឹងវាចុកវាទៅខ្លួនត្រង់បែបក្រុងជ័យហើយហ្នឹងតាំងពីបែកវិជ័យហ្នឹងទៅញុំមកហើយ20ឆ្នាំហ្នឹងញុំអត់ដែលមកអើកម៉ែមិនដែលមកសួរគួយអានមក20ឆ្នាំយកមិនដែលមកអើម៉ែទេតាំងពីគម្រប20ឆ្នាំបានមកអើប៉ុន្តែមុនមកអើហ្នឹងក៏របៀបរឿងរ៉ាវទៀតគាត់ហ្នឹងអាយុ20កាហើយខ្ញុំបាន20ឆ្នាំបែកពីម្ដាយដែលជាស្ត្រីមេម៉ាយទៅមានកូនប្រុសម្នាក់ហើយដល់ទៅកូនប្រុសហ្នឹងឯងខ្ញុំតាំងអត់ចិត្តម្ល៉េះមកវានៅជាមួយឯងតាំងពីមួយឆ្នាំរហូតដល់9ឆ្នាំឥឡូវវាកាទៅវាបែកពីយើងមួយឆ្នាំហើយតើវាមិនដែលមកអើពីយើងសោះហើយចុះអានេះក៏អកតញ្ញូម្ល៉េះអ្នកពីអ្នកតាហើយនិយាយណាហើយដល់សម័យថ្ងៃមួយកូនហ្នឹងគេមកពីអ្នកប្តីប្រពន្ធហ្នឹងមើលអាកពៅម៉ែសួរកូនឯងបន្តិចមើលកូនហើយកូនឯងហ្នឹងមិនដែលដឹងគុណម៉ែបន្តិចទេឬអ្នកតាំងពីកូនឯងកើតមកទុំបីទៅសម្អុយសង្អាវាលើម៉ែម៉ែខ្ញិចម៉ែសម្លាប់ម៉ែពៀនពៀនចិញ្ចឹមកូនឯងមិនដែលមានតោះរហូតដល់កូនឯងមានប្រពន្ធទៅកូនឯងចិញ្ចាំពីម៉ែកូនឯងមិនដឹងគុណម៉ែទេហើយកូនហ្នឹងគេប្រាប់ណាម៉ែអើយម៉ែខ្ញុំដឹងគុណម៉ែឯងណាស់ប៉ុន្តែខ្ញុំហ្នឹងបើខ្ញុំគិតមើលខ្ញុំប្រាប់តើជាម៉ែឯងណាស់តាំងពីខ្ញុំនៅជាមួយម៉ែឯង19ឆ្នាំដែរជួយម៉ែឯងទៅឲ្យជ័យទេហើយខ្ញុំហ្នឹងបែកម៉ែឯងតែមួយឆ្នាំទេខ្ញុំមកណាអីម៉ែឯងតាំងពីខ្ញុំមកនៅជាមួយម៉ែឯងមិនដែលម៉ែឯងនាំខ្ញុំតែមើលទៅមើលនិយាយថាសោកទុកយ៉ាងណាភ្ញាក់ព្រឺព្រើងចុះអីអញមិនដែលទៅអើកម៉ែមែនហើយចុះអញស្រឡាញ់កូនអញបើហើយជាម៉ែអញស្រឡាញ់អញចឹងដែរហើយមើលទៅតាមអ្នកឃើញនាំទាំងកូនប្រសាទាំងពូអ្នកទៅមើលម៉ែណាខ្ញុំពេលតោះកូននឹងបញ្ញាក់អញ្ចឹងដែរណាម៉ែខ្លះវាអាឡ័យថាអញ្ចឹងបានគេថាពង្វេងហ្នឹងណាសបានប្តីឯងប្រពន្ធឯងវាភ្លេចម៉ែភ្លេចអីអានឹងវាត្រង់តំណឹងហ្នឹងយើងយកទៅទៅគឺតែចេញខ្លាប់ខ្លួនព្រោះតែទុំផ្លែកូនផ្លេចឲ្យម៉ែប្រតនអាហារក្រាស់សំដាច់វិន័យព្រោះតែអត់ខ្មាស់ទ្រព្យអាហារម្ចាស់ព្រោះខ្វះបញ្ញាកូនហ្នឹងវាស្រឡាញ់យើងមិនទាន់មានប្តីប្រពន្ធទេញោមតែមានប្តីប្រពន្ធហើយគេទៅហើយម៉ែឪហ្នឹងຕົកមកច្រកមកកលិតតែមិនត្រួតហ្នឹងខលទួលរស័ព្ទទៅគេ3 4ដងវាធុញយើងទៀត
អញ្ចឹងឲ្យយើងគិតមើលមើលចឹងហ្នឹងប៉ិនវាមិនមែនទាំងអស់ទេយំហ្នឹងអាត្មានិយាយមកចំនួនតូចទេច្រើនតែអ្នកស្រុកបារាំងឯងអញ្ចឹងអ្នកស្រុកខ្មែរយើងទៅតែល្អល្អទេជាពិសេសកូនយំក្រៃហ្នឹងមិនមែនដូចអាត្មាថាទេណាយំហ្នឹងតែតែកូនមាសកូនពេជ្រកូនប្រកបដោយសិកាហ្នឹងធ្វើបន់ឲ្យទៅនឹងដល់មេតាបេតាមាននិទាំងនោះទៀតហ្នឹងមេតាបេតោហ្នឹងយេតៃណាំហោតោសបេតាហោតយេតយោយំនឹងទៀតនឹងដល់មេតាបេតាចង់ឈ្មោះក៏បានមិនចង់ឈ្មោះក៏បានដែរណាយំណាមិនបាច់ទៅចង់ចង់ឈ្មោះទេព្រោះញាតិរបស់យើងក្នុងសង្សារវត្តមិនចង់ប្រមាណបើមាន2 3នាក់ដែលយើងស្គាល់ហ្នឹងក៏ទៅកពូលហ្នឹងក៏វាមិនខុសអ្វីដែរទី2ទៀតកេណាយសម្បទាយៈដល់ព្រមដល់ពិភពដល់សាមណេរដែលច្រើនដែលជាអ្នកពូធ្វើវត្តប្រតិបត្តិបញ្ចាំបំនៅអកុសលប្រព្រឹត្តទៅមានសីលាធិគុណអីបតាមកបានដល់មិនបាញ់មិននេះគឺហូតដល់ឥឡូវនឹងដែរស្គាល់កំណត់ទីសោះអស្គាល់ទេពូតាមសាមណេររហូតដល់ពិភពហើយអានឹងទោះបីស្គាល់ក្តីមិនស្គាល់ក្តីមិនជាបញ្ហាទេសំខាន់គឺការរស់នៅប្រតិបត្តិមានសក្តិមច្ចរយៈធម៌ប្រព្រឹត្តទៅគ្រប់ពេលគ្រប់ពលាណាញោមណានឹងសាមីបដិបណ្ណោប្រព្រឹត្តទៅដោយប្របីប្រព្រឹត្តទៅដោយត្រង់ប្រព្រឹត្តទៅដោយការរួចចាក់ទុកនិងប្រព្រឹត្តទៅដោយសាមីជាកម្មមានសិលសមាធិបញ្ញាតាមតាមទាំងអស់គ្នាមេត្តាបេតាគឺជាគ្រូដើមជាគ្រូដ៏ឆ្នើមក្នុងលោកាមយ៉ាងទីគឺបច្ចេទេវតាព្រះពុទ្ធត្រាស់ថាជាព្រះធម៌មេត្តាបេតាគឺជាព្រះរស់នៅក្នុងទៀងល្អច្បាស់ច្បងសង្គ្រោះ5យ៉ាងល្អម៉ាត់ម៉ងចំឡងអត់ជាឲ្យដល់ត្រើយសង្គ្រោះទី1ដោយការខ្វាត់មិនឲ្យកូនភ្លាត់ធ្វើបាបឡើយឃើញកូនធ្វើខុសអត់កន្តើយហាមហើយហាមទៀតឆ្លៀតតាមភ្លាំតម្លៃជាមនុស្សថ្លៃពេកពន់កូនត្រូវអត់ធន់ឲ្យបានសមកុំឲ្យចំណងវាបំខំចូលច្រំធ្លាក់ជ្រក់រស់អសោយសង្គ្រោះទី2ដោយការនាំខ្សែផ្សំសន្សំគុណប្រយោជន៍រស់នៅជាមនុស្សកុំជាខ្មោចយ៉ាងហើយត្រូវឲ្យមានសីល5ម៉ែឪបំពាក់គ្រឿងអលង្ការគឺធម៌ទេសនាជាប្រចាំកូនត្រូវស្រឡាញ់តលយានកម្មគុណគាត់ត្រូវចាំកុំបំភ្លេចសង្គ្រោះទី3គឺឲ្យរៀនឲ្យទៀនវិជ្ជាភ្លឺរំលេចសម្បត្តិចំណេះផ្លៃជាងពេជ្រដាច់ខាត្រូវកិច្ចពីគ្រឿងញៀនឆ្នាំញៀនបំផ្លាញនៅស្មារតីញៀនលបែងអាប់ប្រេងនាំផងរៀនញៀនស្រាញៀនស្រីរូបពេកពេនតែបើញៀននឹងរៀនវិញដូចសោរយារៈសង្គ្រោះទី4គឺរៀបការក្នុងរឿងប្រាថ្នាគ្រប់ក្រុមទៀតមិនត្រូវបំខំចាំយកភ្នាក់មានអ្នកនាំខូចប្រយោជន៍ធំស្នេហាជាភ្នៅកັບប្រលឹងរឿងនឹងត្រូវដឹងឲ្យគ្រប់មុខកុំអាងថានាលធំជាងនោះមានរឿងទៀងទុំគម្រោងស្រាប់សង្គ្រោះទី5គឺចែកទ្រព្យតាមការគូគាត់ជាប់ជាច្បាប់មរតកជាទ្រព្យនៃអ្នកស្លាប់មិនត្រូវប្រញាប់ឲ្យដាច់ឡើយឲ្យតិចឲ្យច្រើនជាប្រចាំរាល់ថ្ងៃខែឆ្នាំឲ្យណាស់ហើយចំណែកសម្បត្តិនាំដល់ត្រើយដោយបានពូលហើយគឺអវ៉ាសង្គ្រោះ5យ៉ាងគឺជាគុណជាទុនជីវិតតាមគូនណាម៉ែឪជាព្រះអ្នកនាំអាចកូនកូនទាំងឡាយកុំប្រមាណតទៅអើយបបផិតលោកមេត្តាបិតាកូនអ្នកខ្លោចតាពេលដំបាយតាំងពីកូនកើតមានរូបកាយលោកតែងផ្លោផ្លាយថែរក្សាអង្គអោម្ចាស់ថ្លៃវិសិទ្ធលុនអ្នករងទុក្ខធ្ងន់គុណពេកណា
ចិញ្ចឹមបីបាច់កូនជួនគ្នាកុំអាចពណ៌តានាឲ្យអស់បានខែនេះកូនតូនផ្ទំអัญជលីលើកខាត់ទាំងពីរបន្ទួនប្រាណគូរបាទាព្រះផ្សេងសាឲ្យចិត្តមេត្រីប្តីកូនណាទឹកមកទឹកមកលើមកខំទាំងគ្រឿងផ្សាយអងខំនានាលោកចាប់លោកកាន់លោកស្រវាមានដោយហាក់ថាឥតចិនឆ្អន់ពរពិតលោកម្ដាយមានករណាបិតាមានគុណវិសេសលន់តូនសូមគោរពព្រះគុណធួនសូមព្រះសោកគន់បានសេចក្ដីសាងខែនេះកូនសូមអតិថិផលរវល់បោពុយមុំថ្ងៃសិលថារវល់ជាប់ដីកាសថ្ងៃអតិថិថារវល់ថាស្ងោហងថ្ងៃ8រោចថា8កើតរវល់ទៅទីក្រុងថ្ងៃពេញបោថារវល់ទៅចំការថ្ងៃ8រោចថារវល់វិមានទៅវត្តត្រៃមកគេចំណាយថាឯងមាននិស័យនឹងលោកសំមានប្តីតតោះនឹងពុកវារីឲ្យតាតាថាយាយយាយឯណោះអនុគ្មានតម្លៃប៉ះពេចក្នុងសំទៅឯណោះសប្បាយជាងបន្តជីវិតតាមខ្សែញាក់តែជាអ្នកឆ្លាក់នៅរូបរាងតែបានចូលវត្តវិញឯខាងតាមទ្រពអ្វីមិនដឹកណាខែ5មិនរួចមួយខាងត្រកគិតខុសខាតខុសដល់អសាឆ្នាំវោកតែចិត្តមិនជ្រះខ្លាឆ្នាំរកាតែបញ្ហាមិនរសាយបែបនឹងកុំរំពឹងបានតាមសួរគាត់គួរបាត់ទឹកញាតអបាយគួរកឹកមើលចាំញាតញោមពុតបរិស័ទទាំងឡាយខ្វល់ខ្វាយបដូរម៉ោតម្ដងវិញមើលអនុមោទនីអញ្ញាំធម្មទេសនារីបកតទេសនាដែលអាត្មាព្រះពិខុសធម្មបញ្ញោឡាយសរិទ្ធគង់នៅវត្តសំពៅមាសរេជ្ជតនីក្នុងពេញបានសំដែងក្នុងវេលាអកកណៈពេលនេះនិតិតាសន្មត់ចាប់តែប៉ុណ្ណេះឯងអេរីបាញ់តាមពុំនាងស្ដាប់ថា
ុំបវរណាបច្ច័យគួរមានទេវរៈបណ្ឌបាសេនាសនៈគូលានអភិសិទ្ធិសុំថ្វាយប្រទានដល់ព្រះអង្គដោះស្រាយជីវជាតិការរស់នៅព្រោះត្រង់ព្រះពុទ្ធសាសនាទៅតាមការគួរដែលព្រះអង្គត្រូវការចឹងបច្ច័យនេះក៏សុំដល់ទាយុទាយិកាសមិកាម្ចាស់ដើមទៀនប្រធានដើមកម្មវិធីដើម្បីឡានប្រគេនព្រះអង្គមិននឹងចូលអូចូលថែ40,000ថែម20,000ទៀត450,000កាន់តែច្រើនចម្រើនកាន់តែល្អបច្ច័យនេះទុកសម្រាប់កសាងក្នុងព្រះពុទ្ធសាសនាលើកដៃឡើងកាន់តែអាសុំក៏ថ្ងៃជាតិនេះជាមុខកុំឲ្យពេញតត្រឲ្យគ្រប់ទាំងព្រះច្បាស់ទាំងធម៌មានរូបសម្បត្តិល្អដោយបញ្ចកកល្យាណនៃវិសាខាមកចូលមកទៀតហ៎អូច្រើនហ្នឹងហ៎បើមានតម្លៃដូចជានាងអមរាមានបញ្ញាដូចជាព្រះមហោសិទ្ធិមានចិត្តមុះមិតដូចជាព្រះមុខមុខឲ្យបានមួយកូនមួយចៅផាសនាសម្បត្តិធម៌ធម៌ចាយប្រជាតរាបាញ់រូបកន្ទួតសូមកុំឲ្យថ្ងៃខ្លួនសម្បត្តិទាំងឡាយ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិ7ធានទៅដល់បរលោកនៃអតិភពបៃក្តីកង្វល់នៅបច្ចុប្បន្នខំប្រឹងដោះស្រាយជីវភាពការរស់នៅទៅតាមនៃសមាជិករបស់សាស្ត្រឲ្យទទួលយកនូវពុទ្ធពរទាំងឡាយគឺប្រការគឺអាយុសុខអាយុវែងឲ្យច្រើនទៀតខំឲ្យពរថែមទីទៀតឲ្យបាន100,000ចាំមើលតាមជំនួយនឹងផងខំស្ងជួយផងខំឲ្យពរច្រើនទៀតបាទសាធុសូមឲ្យបានអ្នកទទួលយកនូវពុទ្ធពរទាំងឡាយ5ប្រការគឺអាយុសុខអាយុវែងនិងខំមានពរសម្បល់ល្អអិសរាភិតីសម័យដើមទានធានដើមកម្មវិធីអស់លោកប្រុសស្រីចូលបានគុណប្រសពដោយខ្ញុំខតទេសនាបរណាយ៉ាងសំខាន់ទៅក្នុងនៃបរណាសោអនុមោទនីសោអនុមោទនីបុណ្យសោបានបុណ្យទាំងអស់គ្នាសោអនុមោទនីតាំងពីបងខាងកៅតាំងស្ដាប់ខាងដងបានបុណ្យដូចគ្នាទាំងអស់ណាសោអនុមោទនីអរបានបុណ្យមកបងប្អូនសំឡេងយើងបានបកស្រាយតាមក្រៅពីបានតាមទីកន្លែងផ្សាយអភិធម៌នេះមានប្រែអកតតាមបរិជ្ជិះអសារលោកថ្មីនៅទីនោះទៅតាមរយទៅទីនេះបានបានបានបង្កើតបរិស័ទស្ដាប់ទូទាំងប្រទេសលោកផងដែរបានយកគណៈទីបានទាំងអស់ជាយើងសូមអនុមោទនាអនិច្ចាវត្តសង្ខារឧបានតេយ្យៈធម្មិនោបច្ចន្ទវានិរោធានតេតិសម្មោអសមាសតោអតិរាងវត្តយ៉ាងកាយាបតវងអតិស័យសតិចតោអបិតវិញ្ញាណោនិដាខាងយៈកលំរាមអានិវត្តកោសេចក្តីចម្រើនដោយតាយុទ្ធប្រណវត្តកោសេចក្តីចម្រើនដោយត្រប់សេចក្តីវត្តកោសេចក្តីចម្រើនដោយសេរីសុស្តីយៈសវត្តកោសេចក្តីចម្រើនដោយយសកលិវាពៈវត្តកោសេចក្តីចម្រើនសោមនមោទនីសន្ទុមកផលចំពោះទៅដល់មេតាបៃតាមយេកាទុញាតេកាប្រាំពីសម្បាទីដងគីតារំនៅក្តីណាសោមសោមអនមោទនីYeah.
ាងគេមានបងមើលថែមានពុកមានម៉ែរក្សាចិញ្ចឹមថ្នាក់ថ្នមកូនធំរស់ដោយសុខខាទោះលោកលំបាកប៉ុណ្ណាក៏ទ្រាំដើម្បីកូនស្មួនតែដល់ពេលនេះរូបខ្ញុំហាក់ដូចឯកាបងមានគ្រួសារវាសនាបែងចែករៀងខ្លួនពុកម៉ែក៏ចាំសុខភាពលោកមិនមួមមួនកូនកូនមិនសើថែទួនរវល់រៀងខ្លួនផ្លេចគ្រាកូនលោពុកម៉ែចាឲ្យចង់ឲ្យកូនកូនមកក្បែរគាត់ផងគុណផ្ដល់ជីវិតកូនពិនគ្មានអ្វីនឹងសងតែកូនត្រូវតបស្នងសងគុណតួនលោកខាញ់បានពុកម៉ែចាហើយកុំឲ្យលោកអង្គសង្ឃឹម
មើលរកកាយពុកម៉ែជរីក៏ឃើញថាពុកម៉ែលោកចាំងនឹងហើយសងលោកស្កើត្រជាងភ្នែកស្ដាប់មើលអ្វីមិនច្បាស់ឡើយរូបលោកផ្លាស់ប្ដូរហើយជាច្រើនឆ្នាំខាមានតែម្យ៉ាងតែខ្លួនលោកមិនផ្លាស់ដូរគឺទឹកចិត្តស្រឡាញ់កូនមិនព្រួលប្រាទុំលោកឈឺក៏ប្រឹងធ្វើការស្រាលធូរមិនធំដែរនិងព្រួងលោកបារម្ភពីកូនគ្រប់គ្នាពុកម៉ែលោកខំថ្នឹងថ្នមមើលថែកូនកូនឲ្យបានសុខជានៅពេលនេះកូនសូមគោរពវាន់ទីដែលលោកទាំងពីរអង្គីចិញ្ចឹមកូនលំដងធំតើពុកម៉ែឯណាមិនស្រឡាញ់ម៉ែអ្នកក៏ដូចពុកម៉ែនៃខ្ញុំរួងស្រឡាញ់ទើបលោកខំស្ដីខំថាខំអប់រំដោយសារលោក